皆さんこんにちはそして皆さんに Hi everybody サムナンですខ្ញុំគឺសំណាង前回やゆよを学びました皆さん覚えましたかមេរៀនលើកមុនយើងបានរៀនអក្សរ Hiragana やゆよរួចមកហើយតើអ្នកទាំងអស់គ្នានៅចាំវាបានទេ今日はまたひらがなを5つ勉強し続けたいと思いますថ្ងៃនេះពួកយើងនឹងបន្តរៀន Hiragana ចំនួន5ទៀតដែលអក្សរទាំងនោះរួមមានរ៉ារីឬរ៉េរ៉では早速始めましょうតោះចាប់ផ្ដើមទាំងអស់គ្នាអក្សរទី1គឺអក្សររ៉ាសូមមើលវិទ្យាសាស្ត្រអក្សររ៉ាអក្សររ៉ាគឺមាន2គំនូឧទាហរណ៍来週មានន័យថាអាទិត្យក្រោយអក្សរបន្ទាប់គឺអក្សររីសូមមើលវិទ្យាសាស្ត្រអក្សររីអក្សររីគឺមាន2គំនូឧទាហរណ៍រីយឺមានន័យថាមូលហេតុអក្សរបន្ទាប់មកទៀតគឺអក្សរឬសូមមើលវិទ្យាសាស្ត្រអក្សរឬអក្សរឬគឺមានតែមួយគំនូទេឧទាហរណ៍រឹសមានន័យថាអវត្តមានអក្សរបន្ទាប់គឺអក្សររ៉េសូមមើលវិទ្យាសាស្ត្រអក្សររ៉េអក្សររ៉េគឺមាន2គំនូឧទាហរណ៍រ៉េនរ៉ាគឺមានន័យថាតាក់ទងអក្សរចុងក្រោយគឺអក្សររ៉សូមមើលវិទ្យាសាស្ត្រអក្សររ៉អក្សររ៉មានមួយគំនូឧទាហរណ៍រគឿងមានន័យថាការថតសំឡេងではクイズをやってみましょうតោះសាកល្បងធ្វើតេស្តទាំងអស់គ្នាតោះចាប់ផ្ដើមររីរ៉េរ៉ាるWell done いかがでしたかយ៉ាងម៉េចហើយអ្នកទាំងអស់គ្នាធ្វើត្រូវអត់ប្រសិនបើអ្នកទាំងអស់គ្នាគិតថាវាពិបាកសូមកុំភ្លេចមើលឡើងវិញហើយសរសេរបានច្រើនដងហើយកុំភ្លេចចូលធ្វើតេស្តម្ដងទៀតណាមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ហើយនិង subscribe channel របស់ខ្ញុំផងこの動画がいいと思ったらいいねとチャンネル登録お願いしますそれではまた次回の動画でお会いしましょう。ជួបគ្នានៅវីដេអូវគ្គក្រោយទៀត Bye